ដែលមានរោគជាតិឆ្ងយឆ្ងាញ់ប៉ុណ្ណោះទេតាមទាំងជាអសិតទឹកដែលអាចព្យាបាលជំងឺកាចកាចរហូតដល់6មុខដើមរះព្រៅគឺជារោគជាតិដែលមានប្រសិទ្ធភាពបំផុតនៅក្នុងការព្យាបាលនិងការពារជំងឺថែមទៀតផងជួយដល់សុខភាពរបស់យើងបាននៅក្នុងនោះរះព្រៅគឺសម្បូរទៅដោយសារធាតុដែលមានប្រយោជន៍រ៉បរយប្រភេទដែលជួយប្រឆាំងនឹងអុកស៊ីតកម្ម ពីមេរោគវីរុសនិងបាក់តេរីថែមទាំងជួយបង្ការភាពសំក្នុងរាងកាយលើប ني ទៅទៀតវាត្រូវបង្កើតទុកថាគឺជាភ្នាក់ងារជួយធ្វើឲ្យមានតន្យភាពនៃដំណើរការនានានៅក្នុងសពារាងកាយដែលជួយបំរែបំរួលរាងកាយនៅពេលដែលមានភាពតាមតាំងតើអ្នកមានដឹងទេថាស្លឹកម្លិះប្រុសស្រស់ត្រឹមតែមួយសត្វប្រៀបដៃមានផ្ទុកវីតាមីនដូចខាងក្រោម វីតាមីន K 31%វីតាមីន A 6%ម៉ង់កាណេស3%វីតាមីន C 2%កាល់ស្យូម1%បូតាស្យូម1%ម៉ាញេស្យូម1%អាស៊ីត ஃ ្វូលិក1%ម្រះប្រូវមិនត្រឹមតែជួយសាទិភាពចិញ្ចឹមចាញ់មុខប៉ុណ្ណឹងទេថែមទាំងជួយជាបាលជំងឺបានច្រើនមុខបញ្ហាស្បែកកាត់ឆ្រែងកាត់ភ្លឺ នឹងជំងឺស្បែកផ្សេងៗបើយោងទៅតាមការសិក្សាចេញពីប្រទេសថៃបានរកឃើញថាលក្ខណៈសម្បត្តិប្រឆាំងមេរោគរបស់មរ៉ះប្រៅស្រស់គឺអាចជួយព្យាបាលជំងឺស្បែកនិងព្យាបាលមុនបាន៣%ដោយគ្រាន់តែយកស្លឹកមរ៉ះប្រៅទៅដាំជាមួយនឹងទឹកឲ្យពុះហើយឆុងជាការស្រេចຫມត់នឹងថ្មិញអស់បញ្ហារឿងក្លិនមាត់មិនល្អ កាច់ឡងមេរោគនឹងដម្បើក្នុងមាត់ដោយគ្រាន់តែយកម្រះព្រៅមកទម្ពីមិនជាប់ពីដោះថ្មិញរួយឬក៏ទម្ពីរយៈពេល2នាទីក្រៃមកខ្ពល់មាត់ចេញឲ្យស្អាតគ្រូក្នុងដំរងนมកដាច់ម្រះព្រៅមួយក្តាប់លាងជាមួយនឹងទឹកខ្មៅមួយប៉េងហើយទៅទូទាត់ទៀងជាប្រចាំថ្ងៃទូទាត់ទៀងឲ្យបានទៀងទាត់រយៈពេល6ខែនិងជួយរំលាយដំគ្រោះនៅខាងក្នុងដំរងนม ជាក្តាលបុកស្លឹកមះព្រៅលាយជាមួយនឹងម្សៅដាំច័ន្ទរួចយកមកបិតលើស្ងានិងជួយបំបាត់បញ្ហាជាក្តាលជាជាមិនខានឡើយក្អកនឹងឈឺបំពង់កទន្ទੂទាំងទឹកមះព្រៅយកស្លឹកមះព្រៅនៅក្នុងប្រមាណគួរត្រឹមរួចបុកឲ្យត្រង់យកទឹកមកដាក់ផឹកលក្ខណៈសម្បត្តិប្រឆាំងនឹងជំងឺមហារិកដ៏យងទៅតាមការឆ្លៅជ្រាវរបស់មជ្ឈមណ្ឌលវិជាសាស្រ្ត នៃជំងឺមហារិច្អន្តរជាតិបាននឹងដឹងថាភាសាជាតិមេតាប៉ូលីសដែលនៅក្នុងប្រពៃត្រូវបានគេប្រើនៅក្នុងការជីវកម្មប្រចាំនឹងជំងឺមហារិច្បាន